ថ្ងៃនេះមកលក់ព្រលឹមដល់ឯណោះថ្ងៃនេះហ่ะសូមវត្តឲ្យស្ពៃជ្រក់ម្ដងហើយមិនក៏ថ្ងៃនេះមកថ្ងៃម៉េះសង្ស័យការប្រយុទ្ធមិញមើលរឿងដល់យប់ជ្រៅហ្មងបាទជាក្រោកយឺតអញ្ចឹងគឺយប់មិញនេះណាខ្ញុំយកសពល្អហើយល្អហើយយកសពច្រើនពេកទៅគេលក់ជ្រក់ទៅលឺសពល្អអូប្រហែលជាលឺសពឃើញរៀបការហើយមើលទៅណែនេះក្តាំប្រៃអីក៏មកចង្រៃម៉េះខ្ញុំយកសពឃើញអីវាតាក់តងអីនេះក្នុងយល់សពវាមិនតាក់តងទេប៉ុន្តែបើសិនខាងក្រៅវិញណាយើងគួរតែតាក់តងគ្នាឥឡូវចេះវិញថ្ងៃនេះហ่ะខ្ញុំចង់ផ្ញើនាងលោកក្តាំប្រាប់បន្តធ្វើអញ្ចឹងទើបនឹងអាចបានតាក់តងគ្នាអញ្ចឹងហ៎ណែថ្ងៃនេះកុំសង្ឃឹមថាខ្ញុំលក់ក្តាំប្រៃនេះទៀតអីសោះអូនក្តាំប្រៃលក់ក្បែរស្ពៃជ្រូកចឹងល្អជួយច្រកស្ពៃជ្រូកខ្ញុំកន្លះគីឡូមើលនឹងក្តាំប្រៃ4ណាបាទបងចាបងបងមានក្តាមប្រៃអូនមានស្ពៃជ្រូកយើងគួរដាក់លួងនៅក្បែរក្បែរគ្នាតើបានទេណាពុំងារឆ្លើយមកស្រីអូអូអរគុណបងឃើញទេមិញគេនិយាយថាក្តាមប្រៃគួរទៅលក់ចិត្តជាមួយនឹងស្ពៃជ្រូកអញ្ចឹងថ្ងៃនេះហ่ะខ្ញុំគួរតែផ្ញើនឹងលក់បន្តទៀតហើយខ្ញុំទៅណានឹងស្ពៃជ្រូកណែនេះក្តាមប្រៃខ្ញុំមកលក់ឲ្យណាបងមិនផ្ដាស់ទេស្រីទីរ៉ាត់ទីរ៉ាត់ទីរ៉ាត់កុំភ័យខ្លាចបងអូអូខ្ញុំទៅណាស្ពៃជ្រក់ឆ្លាតទៅណានិយាយចោះនិយាយឡើងរលេះឲ្យលក់ឲ្យអត់តបានទីរ៉ាត់ទីរ៉ាត់ចប់ចំណងអត់ញៀនអូននៅតែកិច្ចមករួចប្តីបងអញ្ចឹងហើយវាតែយើងធ្លាប់នៅជាមួយគ្នាពីមុនមែនប៉ុន្តែអូននៅតែផ្ដល់សេចក្តីសុខឲ្យបងរហូតអញ្ចឹងម៉ែចង់ធ្វើអីនោះម៉ែចង់ធ្វើអីទៀតហើយអូនគិតទៅមើលតើបងចង់ធ្វើអីអូនមើលកុំយកមិញមកពីខ្ញុំស្វឹងឯងណាំបងចង់ផ្ដាំប្តីស្នេហាជាមួយអូនសាជាថ្មីអូនព្រមទេកុំអីបងឯងណាដឹងពីចិត្តម៉ាក់បងឯងហើយខ្ញុំមិនចង់ទឹកភ្នែកសាបងឯងម្ដងទៀតទេយើងតាក់ទងគ្នាអញ្ចឹងហើយល្អអូខេតាក់ទងបែបហ្នឹងក៏បានដែរវាស្រួលជាប់ដៃជាប់ជើងផងណែបងទិញអីក៏ទិញមកខ្ញុំរកមុខឃើញកែវឯងមក60ថ្ងៃនេះហើយក្រៅពីស្លឆាជៀនងំភ្លាមានអីក្រៅប៉ុណ្្នឹងគាត់ថាមិនដឹងស្លអីតែមិនអីទេទៅផ្សារសិនទេអ្នកនាងណាចាបងបងសំឡូតបងធ្វើអីគេបងចង់ពឹងកាឡាទៅហៅកែវបងទីបានអត់អូខេចាំអូនហៅឲ្យតែបើចាំនឹងសិនណាអូខេចាំភ្លាមកែវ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 ខ្ញុំធ្វើមិនទៅបងខ្ញុំចង់ទៅជួបគាត់ណាអូខេចាំបងទៅប្រាប់មីងខ្មៅសិនណាចាំផ្លែសិនខ្មៅអើនេះខ្មៅត្រែងត្រយើងចាហើយកាន់បងមកពើស្អីធ្លាក់បោះចោលសិនទៅបោះបោះចក្រានបាយមិញហ្នឹងណាបោះធေါ်ឥឡូវហ្នឹងតែពេលអំសេមកដល់ចក្រានបាយទៅសួរអូនកែវទៅណាថាអូនកែវទៅផ្សារជាមួយបងអូខេ Yes You know or not Not អូខេ Yes អូខេទៅធ្វើការវិញចុះទៅត្មងនេះអូនកែវមកដល់ហើយ តោះជិះប្រញាប់ទៅ ចាមក អញ្ចឹងខ្ញុំទៅផ្សារសិនណាតែប្រញាប់មកវិញយល់ទេណាបងទៅណាបងអរគុណច្រើនបងអញ្ចឹងបងបងម៉ែម៉ែនេះម៉ែមករកខ្ញុំមានការអីដែរអូម៉ែចោយកូនទៅទិញជីម៉ែដាក់ស្រែបន្តិចណាកូនអូអញ្ចឹងទេហ៎អញ្ចឹងម៉ែជួយមើលកន្លែងខ្ញុំផងគឺទៅទិញជីឲ្យម៉ែហើយចុះក្តាមប្រៃរបស់អ្នកណាគេណាកូនអូគឺគេផ្ញើខ្ញុំឲ្យលក់ឲ្យគេប្រាប់ខ្ញុំថាគេមានការរវល់បន្តិចអញ្ចឹងប្រយ័ត្នទៅចុះណាកូនណាធ្វើមិញនៅពេលដែលបងលឺអូនប្រាប់ថាអស់សង្ឃឹមអញ្ចឹងបងពិតជារន្ធត់ចិត្តខ្លាំងណាស់ឈឺចាប់ខ្លាំងណាស់តែហេតុអីទៅពួកយើងទាំងពីរនាក់មិនទាន់បានតស៊ូដល់ទីបញ្ចប់ផងហេតុអីក៏អូនឆាប់ចុះចាញ់មែនអូនពិតជាកំសាកណាស់មែនទេតែអូនពិតជាគ្មានជម្រើសមែនអូនមិនចង់ធ្វើជាកូនអកតញ្ញូហើយក៏មិនចង់ធ្វើបាបចិត្តបងដែរតែអូនជាអ្នកនៅកណ្ដាលគឺពិតជាពិបាកសម្រេចណាស់កែវដល់រាប់ណាបងមិនទាន់បានជួយដណ្ដឹងអូនឲ្យបានឆាប់បងនឹងមិនចុះចាញ់ជាដាច់ខាតបងនឹងតស៊ូដល់ទីបញ្ចប់ហើយបងនឹងបញ្ជាក់ប្រាប់ពួកគាត់ទាំងពីរនាក់ថាពួកយើងពិតជាស្រឡាញ់គ្នាខ្លាំងណាស់ស្នេហារបស់យើងពិតជាធំធេងខ្លាំងណាស់ចាបងអូននឹងរងចាំថ្ងៃនោះហើយអូនក៏មិនរាថយទៀតដែរជីវិតបងមួយប្រគល់ជូនស្រីព្រោះស្នេហ៍ថ្លៃជាងអ្វីទាំងអស់សូមជឿចិត្តបងចង់បេះដូងស្ម័គ្រស្មោះពួយដែរពូអើយមួយអរគុណច្រើនណាស់ពូតាសិនទេណាបាទពេលរៀមនិន្ទ្រីសុបិនឃើញអូនញាក់ដឹងខ្លួនបងរែងទុកព្រួយព្រោះខ្លាចនាងមានថ្មីចោលស្នេហ៍ភក្តីចំបែងឯកាក្រមេឃលើដីដឹងទេចរណៃគ្មានអ្វីសំខាន់ជាងអូនសន្យាចាំលុះថ្ងៃសូនមិនអោយនឹមនួនខកចិនដាឡើយទោះជាយ៉ាងណាបងនឹងស៊ូទ្រាំយូរខែឆ្នាំរងចាំចំឡើយសូមកុំធ្វើកុំតើយអុយបងពិតហើយជប់បងនេះល្អល្អមែនបេះដូងចូលទៅដល់ផ្ញើម៉ែសិនក្អូបដល់ហើយអ្នកណាគេដុតនេះក្តាមប្រៃម៉េះស្ពៃជ្រក់ហ្នឹងគឺមាននាងម្នាក់ដែលលក់ស្ពៃជ្រក់ចិត្តបងហើយបងក៏ហៅថាស្ពៃជ្រក់ទៅនេះក្តាមប្រៃតាប្រាប់ខ្ញុំថារវល់ណាស់ តាមពិតមិនណាត់ជប់ស្រីសោះអូនគិតថាយើងគួរតែទៅវិញណាបងឯងអូនខ្លាចលោកបងកន្លងគាត់ចាំយូរចឹងក៏ចឹងទៅប៉ះតោះម៉ូតូនេះដូចជាធ្លាប់ស្គាល់ម៉ូតូណាគេបងបងដូចជាអត់ច្បាស់ដែរហ្នឹងណាតោះ មក10កន្លះហើយមកអូនកែមិនតាន់ឃើញមកអញ្ចឹងទីងាប់អីកន្លែងកែវអើយកែវអូនឯងចង់ឲ្យអ៊ំស្អីដល់កន្លែងទៅរត់ត្រូវអត់សុំទោសណាបងរវល់តែនិយាយគ្នាភ្លេចខ្លួនកុំភ្លេចមើលម៉ោងទៅបងខ្ញុំសុំទោសណាមិនអីទេសំឡុតទៅវិញចាំអញ្ចឹងកែវមកទៅហើយណាតោះកែវយើងប្រញាប់ទៅធ្វើម្ហូបឲ្យអ៊ំស្រីមើលខ្មៅឆាប់ប្រាប់យើងតាមត្រង់មកកែវហើយកន្លងគេទៅណាបងបងកលានហើយណាអូនកែវទៅផ្សារអ៊ំទៅផ្សារបាត់មែនហ៎ចាហើយចាំទៅផ្សារអីក៏យូរម៉េះណែតាមទម្លាប់របស់កូនកែវគេអត់ចំណងចំណូលចិត្តទៅផ្សារទេឯងមិនបាច់កុហកទេប្រាប់យើងមកខ្ញុំមិនតែហ៊ានកុហកអ៊ំទៅអ៊ំមកផ្សារវិញហើយកែវហើយនេះកូនទៅមកពីណាកូនទៅមកពីផ្សារម៉ែមកផ្សារពិតមែនណាចាម៉ែចុះកូនទិញបានអីខ្លះអូមកបានច្រើនណាស់ម៉ាអ៊ំអើយមានតែកណាត់ផ្ងាម៉ាអ៊ំមានតាំងពីបន្លែដល់ខៀវខ្ចីមានតាំងពីសាឡាត់មានតាំងពីអានេះមានតាំងពីណែកែវបើទៅផ្សារមែនម៉ែមិនថាអីទេតែកូនកុំកុហកម៉ែឲ្យសោះណាថាកូនទៅផ្សារកូនប្រហោះទៅណាទៅណីពិសេសហ៎នាងមេនាំភ្លើងមួយនេះប្រយ័ត្នយើងយកនាងឯងដឹកឲ្យខិតទៅកាឡាទៅមានបានកលានឆ្អិនស៊ីមែនតើសវលពងដូចកលានផងឃើញហីបងប្រាប់ឲ្យថាប្រញាប់មកបន្តិចតើអ៊ំស្រីមកតន់គឺអញ្ចឹងវីវីរកអស់ប្រទេសក្របបែកហើយបងខ្ញុំផៃយ៉ាងចង់លិចនំដាក់ខោទៅហើយនេះម៉ៃថ្ងៃនេះម៉ែលក់ស្ពៃជ្រូកអស់លីងហ៎កូនចុះក្តាមប្រៃវិញហ៎ម៉ែគឺនៅខ្លះដែរហ្នឹងណាកូនធ្វើបែបនេះខ្ញុំធ្វើបែបនេះគឺនៅតិចណាស់ម៉ែបើប្រៀបធៀបជាមួយនឹងគេធ្វើដាក់ខ្ញុំនោះបានហើយម៉ែយើងជប់គិតពីរឿងនេះទៅតោះត្រឡប់ទៅផ្ទះវិញ ខ្ញុំគិតដូចជាមិនយល់សោះលោកហ តែក៏លោកចាំបាច់ធ្វើបែបនេះខ្ញុំគិតថាបើឲ្យគេដឹងពីសមត្ថភាពពិតរបស់ខ្ញុំវាមិនងាយស្រួលធ្វើការដូច្នេះហើយបានជាខ្ញុំចង់ពឹងលោកឲ្យធ្វើការងារនេះលោកកុំបារម្ភអីខ្ញុំត្រៀមខ្លួនជូនលោកជាស្រេចហើយអូនិយាយចឹងលោកចូលទៅខេត្តកើតដែរអូប្រហែលជាដាច់ខែនេះមិនអីទេខ្ញុំមិនរៀបចំជូនលោកទុកចិត្តលើខ្ញុំចុះអញ្ចឹងយើងលើកកែវទៅក្រូចមួយដើម្បីការងារបានល្អនិងសុខភាពបងគួយសិនមកបងខ្ញុំមកមើលតែកូនកៅកាន់តែយ៉ាប់មែនទែនហើយបងព្រោះមួយរយៈហ្នឹងគេទៅណាមកណាគេមិនដែលផ្ដល់ដំណឹងឲ្យខ្ញុំបានច្បាស់លាស់ទេហើយខ្ញុំគិតថាបើបដែបដោយកូនកៅតទៅទៀតកែប្រកាសជាមានការថតធ្លុយមិនខានទេណានេះអូនច្បាស់ថាគេតាក់ទងនឹងកំឡោះនោះច្បាស់ណាស់បងខ្ញុំមើលទៅចរិតអឹកពៀកែវគឺប្លែកមែនទែនគេធ្វើអីគេចូលចិត្តតែលួចលាក់លាក់បាំងពីខ្ញុំខុសប្លែកឆ្ងាយពីមុនឆ្ងាយណាស់ណាបើអញ្ចឹងអាទិត្យក្រោយយើងនាំគេទៅភ្នំពេញដែរតែព្រោះបងមានការទៅប្រជុំនិងទៅជួបលោកជំទាវពិភាក្សាការងារដែរដូច្នេះកុំឲ្យគេមានឱកាសជួបគ្នានៅពេលដែលយើងមិននៅណាមែនបងធ្វើអញ្ចឹងក៏ល្អម្យ៉ាងដែរឲ្យគេនៅជាមួយយើងគ្រាន់ជាជាងគេនៅម្នាក់ម្នាក់ឯងត្រូវហើយប្រៃអើយក្តាមប្រៃតាប្រៃមានរសជាតិឈ្ងុយឆ្ងាញ់មីងត្រូវការក្តាមប្រៃអត់តាមប្រៃអើយក្តាមប្រៃតាមប្រៃមានរសជាតិឈ្ងុយឆ្ងាញ់តាមប្រៃមានរសជាតិឈ្ងុយឆ្ងាញ់តាមម៉ៃខ្ញុំមានរឿងចង់សួរនាងលោកមានរឿងអីចង់សួរខ្ញុំកាលពីថ្ងៃមិញខ្ញុំត្រឡប់ទៅផ្សារនេះក៏មិនឃើញនាងហើយឆ្នាំងដាំប្រៃរបស់ខ្ញុំមិនក៏រប៉ាត់រប៉ាត់ពេញផ្សារមិនដឹងដែរសង្ស័យតែឆ្កែនេះដើរជន់កពប់ពេញហ្នឹងក៏មិនដឹងណែនាងនិយាយឲ្យមានហេតុផលតិចទៅណាខ្ញុំសួរនេះគ្រាន់តែចង់ដឹងតែប៉ុណ្ណោះលោកលោកគិតតែមើលលោកមិនគិតរកស៊ីលក់ដូរចិញ្ចឹមឪពុកលោកទេលោកបែរទៅជាសាសងគៀកតាយគ្នាជាមួយនឹងគូស្នេហ៍របស់លោកលោកឆ្លើយមកលោកធ្វើអញ្ចឹងសមដែរមិនក៏នាងដឹងនៅលើលោកនេះវាគ្មានអកបាំងទេខ្ញុំនេះខំអាណិតជួយលក់លោកស្មានថាលោកនេះរវល់ស្អីណាស់ណាខ្ញុំមិនដឹងថាលោកជាមនុស្សបាបនេះសោះស្ពៃជ្រក់អត់ខ្ញុំសុំទោសណាឥឡូវចេះវិញចាំខ្ញុំជួយលក់នេះវិញម្ដងមិនបាច់ទេខ្ញុំអាចលក់ដល់ខ្លួនឯងបានដែលមិនចាំបាច់ពឹងអ្នកដទៃដូចជាលោកទេស្ពៃជ្រក់ ខ្ញុំយល់តែខ្ញុំចង់ឃើញរបស់សិនទើបអាចវាតម្លៃបានព្រោះសប្តាហ៍ថ្ងៃនេះមានមនុស្សឆោបបោកច្រើនណាស់ចុះខ្ញុំអាចជួបលោកជំទាវថ្ងៃណាបានស្អែកពេលល្ងាចចុះបាទបាទអញ្ចឹងខ្ញុំអរគុណឲ្យជំរាបលាលោកជំទាវចាចាអូនអូនកៅអៅរបៀបមិនហ្នឹងមិនជានឹកទក់ដដែលចឹង ចាក់ទៅកាន់តែយ៉ាប់មែនអូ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 មែនចាបងនេះឆាប់យកអាវខ្ញុំទៅអូនដងទៀតណាឃើញខ្ញុំអត់ព្រោះអេតាបងខ្ញុំសួរអ៊ំអ៊ំអត់របៀបបាច់ហ្នឹងខ្ទក់នៅខ្ទក់ដដែលហ្នឹងឆាប់យកទៅអូនដងទៀតណាអ៊ំមានយកអាវគេទៅអូនដងទៀតទៅចាចាក់មែនហ្មងហ៎កូនណាមិនគួរណាធ្វើបាបអ៊ំមានដល់ម្លឹងទេគួរតែយល់ដល់មកគាត់ផងព្រោះគាត់រស់នៅទីនេះជាមួយយើងរាប់ឆ្នាំមកហើយណាម៉ាក់ខ្ញុំពិតជាទ្រាំអត់បានទេគាត់កាន់តែចាស់កាន់តែពិបាកខ្ញុំថាម៉ាក់គួរតែដេញគាត់ចោលទៅណាកូនស្ដាប់ម៉ាក់និយាយសិនមនុស្សសម័យឥឡូវមិនងាយរកមនុស្សណាស្មោះត្រង់ដូចអ៊ំមានទេហើយក៏អាចទុកចិត្តបានដូចគាត់អត់បាត់ដេញគាត់ចេញបាត់ម៉ាក់មិនដឹងថាទៅរកអ្នកណាមកជំនួសគាត់បានទេម្យ៉ាងទៀតម៉ាក់មិនចង់ធ្វើខុសបណ្ដាំប៉ាកូនទេប៉ាកូននឹងមុននឹងចែកឋានទៅឲ្យម៉ាក់ជួយមើលថែគាត់ផងអញ្ចឹងហើយបានម៉ាក់មិនចង់ធ្វើខុសបណ្ដាំគាត់ទេបើអញ្ចឹងសាច់តែម៉ាក់ចុះតែម៉ាក់ជួយប្រាប់គាត់ផងថ្ងៃក្រោយគឺការប្រយ័ត្នតិចថ្ងៃមុនត្រូវឃើញអាវថ្មីរបស់ខ្ញុំចូលតររឿងគាត់ផងចាម៉ាក់យល់ឥឡូវមកនិយាយពីរឿងផ្ទាល់ខ្លួនកូនវិញម្ដងម៉ាក់ចង់ណែនាំកូនឲ្យស្គាល់កូនគេម្នាក់តាមគេនោះផ្ដាច់ទៀតពីខ្ញុំខ្ញុំមិនទាន់គិតរឿងហ្នឹងទេដោយសារកូនមិនទាន់គិតនឹងហើយទើបម៉ាក់នេះជាអ្នកគិតឲ្យកូននោះអីម៉ាក់នឹងរៀបចំពេលល្អឲ្យកូនទាំងពីរបានជួបគ្នាកែវអាទិត្យក្រោយពុកឲ្យឡើងទៅពេញហើយហើយម៉ែនឹងក៏ថានាំកូនទៅលេង3 4ថ្ងៃកូនទៅអត់ចាម៉ែកូនខានទៅលេងភ្នំពេញយូរហើយអញ្ចឹងចាំកូនរៀបចំឲ្យបានត្រៀមទៅណាម៉ែអញ្ចឹងរៀបចំឲ្យបានទៅណាកូនណាចាក្តាមប្រៃអើយក្តាមប្រៃកែវណែចូលទៅក្នុងផ្ទះទៅចាម៉ែតាមប្រៃនេះមើលអ៊ំត្រូវការប៉ុន្មានដែរហើយក្តាមប្រៃនេះមួយថងប៉ុន្មានមួយថង1500អ៊ំមួយថង1500 10ថងវា15000ហើយអញ្ចឹងប្រពន្ធកូនរត់ដែរហ៎15000ណាអ៊ំបើយើងធ្វើសងសំចៃវាគឺវានឹងអាចហើយអាចហ៎រស់បែបហ្នឹងគឺបើមួយថ្ងៃរស់មួយថ្ងៃហ្នឹងណែក្មួយសម័យនេះមិនដូចសម័យរឿងព្រេងនិទានបរោះជីក្តាមទេបរោះជីក្តាមណាគេមានភ័ព្វសំណាងគេបានជួបនឹងកណប់មាសដែលគ្រាន់តែយកកាក់តែលាក់ដាក់លើស្នូកក្តាមហើយរើសយកមកទុកនោះទេបាទខ្ញុំដឹងអ៊ំថាខ្ញុំគ្មានសំណាងដូចជាបរោះក្នុងរឿងព្រេងនិទានខ្មែរនោះទេក៏ប៉ុន្តែខ្ញុំមានសមត្ថភាពក្នុងការរកប្រាក់ដើម្បីចិញ្ចឹមប្រពន្ធកូនរបស់ខ្ញុំរស់នៅឡើងស្រួលហើយរបរលក់ក្រាមនេះគឺខ្ញុំលក់ដើម្បីរកប្រាក់បន្ថែមក្រៅពីការងារពេលតនេប៉ុណ្ណោះចំណែកឯរបរទៅថ្ងៃមុខគឺខ្ញុំបានរៀបចំរួចរាល់អស់ហើយអ៊ំអូនកែវអូនកែវមានដឹងថាអ៊ំស្រីកំពុងនិយាយបងសម្លុតរឿងអីអត់មែនហើយមើលទៅដូចជាមិនស្រួលសោះអូខេចាំអូនហើយហើយតែបើចាំមិននឹងសិនណាអូខេចាំភ្លាមកែវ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 ខ្ញុំធ្វើមិនទៅបងខ្ញុំចង់ទៅជួបគាត់ណាអូខេចាំបងទៅប្រាប់មីងខ្មៅសិនណាចាំផ្លែសិនខ្មៅអើនេះខ្មៅត្រែងត្រយើងចាហើយកាន់បោះមកពើស្អីលាក់បោះចោលសិនទៅបោះបោះចក្រានបាយមិញហ្នឹងណាបោះធေါ်ឥឡូវហ្នឹងតែពេលអ៊ំស្រីមកដល់ចក្រានបាយបើសួរអូនកែវទៅណាថាអូនកែវទៅផ្សារជាមួយបងអូខេ Yes You know or not Not OK OK ទៅធ្វើការវិញចុះទៅត្មងអូនកែវមកដល់ហើយអោះជាប្រញាប់ទៅចាបងអញ្ចឹងខ្ញុំទៅផ្សារសិនណាតែប្រញាប់មកវិញយល់ទេទៅបងទៅណាបងអរគុណច្រើនអញ្ចឹងបងបងម៉ែម៉ែនេះម៉ែមករកខ្ញុំមានការអីដែរអូម៉ែចោយកូនទៅទិញជីម៉ែដាក់ស្រែបន្តិចណាកូនអូអញ្ចឹងទេហ៎អញ្ចឹងម៉ែជួយមើលកន្លែងខ្ញុំផងគឺទៅទិញជីឲ្យម៉ែហើយចុះក្តាមប្រៃរបស់អ្នកណាគេណាកូនអូគឺគេផ្ញើខ្ញុំឲ្យលក់ឲ្យគេប្រាប់ខ្ញុំថាគេមានការរវល់បន្តិចអញ្ចឹងប្រយ័ត្នទៅចុះណាកូនណាធ្វើមិញនៅពេលដែលបងលឺអូនប្រាប់ថាអស់សង្ឃឹមអញ្ចឹងបងពិតជារន្ធត់ចិត្តខ្លាំងណាស់ឈឺចាប់ខ្លាំងណាស់តែហេតុអីទៅពួកយើងទាំងពីរនាក់មិនទាន់បានតស៊ូដល់ទីបញ្ចប់ផងហេតុអីក៏អូនឆាប់ចុះចាញ់មែនអូនពិតជាកំសាកណាស់មែនទេតែអូនពិតជាគ្មានជម្រើសមែនអូនមិនចង់ធ្វើជាកូនអកតញ្ញូហើយក៏មិនចង់ធ្វើបាបចិត្តបងដែរតែអូនជាអ្នកនៅកណ្ដាលគឺពិតជាពិបាកសម្រេចណាស់កែវដល់រាប់ណាបងមិនទាន់បានទូដណ្ដឹងអូនឲ្យបានឆាប់បងនឹងមិនចោះចាញ់ជាដាច់ខាតបងនឹងតស៊ូដល់ទីបញ្ចប់ហើយបងនឹងបញ្ជាក់ប្រាប់ពួកគាត់ទាំងពីរនាក់ថាពួកយើងពិតជាស្រឡាញ់គ្នាខ្លាំងណាស់ស្នេហារបស់យើងពិតជាធំធេងខ្លាំងណាស់ចាបងអូននឹងរងចាំថ្ងៃនោះហើយអូនក៏មិនរៀថយទៀតដែរជីវិតបងមួយប្រគល់ជូនស្រីព្រោះស្នេហ៍ថ្លៃជាងអ្វីទាំងអស់សូមជឿចិត្តបងចង់បេះដូងស្ម័គ្រស្មោះពួយដែរពូអេក្មួយអរគុណច្រើនណាស់ពូតាសិនទេណាបាទកែវកែវអូនឯងចង់ឲ្យអ៊ំស្អីដឹកកន្លងទៅរួចត្រូវអត់សុំទោសណាបងរវល់តែនិយាយគ្នាភ្លេចខ្លួនកុំភ្លេចមើលម៉ោងទៅបងខ្ញុំសុំទោសណាមិនអីទេសំឡុតទៅវិញចាំអញ្ចឹងកែវបងទៅហើយណាតោះកែវយើងប្រញាប់ទៅធ្វើម្ហូបឲ្យអ៊ំស្រីមើលខ្មៅឆាប់ប្រាប់យើងតាមត្រង់មកកែវហើយកលានគេទៅណាបងបងកលានហើយនៅអូនកែវទៅផ្សារអ៊ំទៅផ្សារបាត់មែនហ៎ចាហើយចាំទៅផ្សារអីក៏យូរម៉េះណែតាមទម្លាប់របស់កូនកែវគេអត់ចំណងចំណូលចិត្តទៅផ្សារទេឯងមិនបាច់កុហកទេប្រាប់យើងមកខ្ញុំមិនតែហ៊ានកុហកអ៊ំទៅអ៊ំមកផ្សារវិញហើយកែវហើយនេះកូនទៅមកពីណាកូនទៅមកពីផ្សារម៉ែមកផ្សារពិតមែនទេចាម៉ែចុះកូនទិញបានអីខ្លះអូមកបានច្រើនណាស់ម៉ាក់អ៊ំអើយមានតែកណាត់ផ្ងាម៉ាក់អ៊ំមានតាំងពីបន្លែដ៏ខៀវខ្ចីមានតាំងពីស្លាប់មានតាំងពីអានេះមានតាំងពីណែកែវបើទៅផ្សារមែនម៉ែមិនថាអីទេតែកូនកុំកុហកម៉ែឲ្យសោះណាថាកូនទៅផ្សារកូនប្រហោះទៅណាទៅណីពិសេសហ៎នាងមេនាំភ្លើងមួយនេះប្រយ័ត្នយើងយកនាងឯងដឹកឲ្យខិតទៅកាឡាទៅមានបានកលានឆ្អិនស៊ីមែនតើសវលពងដូចកលានផងឃើញហីបងប្រាប់ឲ្យថាប្រញាប់មកបន្តិចតើអ៊ំស្រីមកតន់គឺអញ្ចឹងវីរកអស់ប្រទេសក្របបែកហើយបងខ្ញុំផៃយ៉ាងចង់លិចនំដាក់ខោទៅហើយនេះ ថ្ងៃនេះម៉ែលក់ស្ពៃជ្រូកអស់លីងហ៎កូនចុះក្តាមប្រៃវិញហ៎ម៉ែអឺគឺនៅខ្លះដែរហ្នឹងណាកូនធ្វើបែបនេះខ្ញុំធ្វើបែបនេះគឺនៅតិចណាស់ម៉ែបើប្រៀបធៀបជាមួយនឹងគេធ្វើដាក់ខ្ញុំនោះបានហើយម៉ែយើងជប់គិតពីរឿងនេះទៅតោះត្រឡប់ទៅផ្ទះវិញខ្ញុំគិតដូចជាមិនយល់សោះលោកតែក៏លោកចាំបាច់ធ្វើបែបនេះខ្ញុំគិតថាបើឲ្យគេដឹងពីសមត្ថភាពពិតរបស់ខ្ញុំវាមិនងាយស្រួលធ្វើការដូច្នេះហើយបានជាខ្ញុំចង់ពឹងលោកឲ្យធ្វើការងារនេះលោកកុំបារម្ភអីខ្ញុំត្រៀមខ្លួនជូនលោកជាស្រេចហើយអូនិយាយចឹងលោកចូលទៅខេត្តកាដែរអូប្រហែលជាដាច់ខែនេះមិនអីទេខ្ញុំមិនរៀបចំជូនលោកទុកចិត្តលើខ្ញុំចុះអញ្ចឹងយើងលើកកែវទៅក្រូចមួយដើម្បីការងារបានល្អនិងសុខភាពថ្ងៃនេះមកលក់ព្រលឹមដល់ហើយណោះថ្ងៃនេះហ่ะសូមវត្តឲ្យស្ពៃជ្រក់ម្ដងហើយមិនក៏ថ្ងៃនេះមកថ្ងៃម៉េះសង្ស័យកាលពីយប់មិញមើលរឿងដល់យប់ជ្រៅហ្មងបានជាក្រោកយឺតអញ្ចឹងគឺយប់មិញនេះណាខ្ញុំយកសពល្អហើយល្អហើយយកសពច្រើនពេកទៅគេលក់ជ្រៅតាលឺសពល្អអូប្រហែលជាលឺសពឃើញរៀបការហើយមើលទៅណែនេះក្តាមប្រៃអីក៏មកចង្រៃម៉េះខ្ញុំយកសពឃើញអីវាតាក់តងអីនេះនេះក្នុងយូសពវាមិនតាក់ទងទេប៉ុន្តែបើសិនខាងក្រៅវិញយើងគួរតែតាក់ទងគ្នាឥឡូវចេះវិញថ្ងៃនេះហ่ะខ្ញុំចង់ផ្ញើនាងលោកក្តាមប្រាប់បន្តធ្វើអញ្ចឹងទើបនឹងអាចបានតាក់ទងគ្នាអញ្ចឹងហ៎ណែថ្ងៃនេះកុំសង្ឃឹមថាខ្ញុំលក់ក្តាមប្រៃនេះទៀតអីសោះអូនក្តាមប្រៃលក់ក្បែរស្ពៃជ្រូកចឹងល្អជួយច្រកស្ពៃជ្រូកខ្ញុំកន្លះគីឡូមើលនឹងក្តាមប្រៃ4ណាបាទបងចាបងបងមានក្តាមប្រៃអូនមានស្ពៃជ្រូកយើងគួរដាក់លួងនៅក្បែរក្បែរគ្នាតើបានទេណាពុំងារឆ្លើយមកស្រីអូអូអរគុណបងឃើញទេមិញគេនិយាយថាក្តាមប្រៃគួរទៅលក់ចិត្តជាមួយនឹងស្ពៃជ្រូកអញ្ចឹងថ្ងៃនេះហ่ะខ្ញុំគួរតែផ្ញើនៅលក់បន្តទៀតហើយខ្ញុំទៅណានឹងស្ពៃជ្រូកណែនេះក្តាមប្រៃខ្ញុំមកលក់ឲ្យណាបងមិនផ្ដាស់ទេស្រីទីរ៉ាត់ទីរ៉ាត់ទីរ៉ាត់កុំភ័យខ្លាចបងអូអូខ្ញុំទៅណាស្ពៃជ្រូកឆ្លាតទៅណានិយាយចោះនិយាយឡើងរលេះឲ្យលក់ឲ្យតតបានទីរ៉ាត់ទីរ៉ាត់ចប់ចំណងមាត់ញៀនអូននៅតែទិញមករួចប្តីបងអញ្ចឹងហើយវាតែយើងធ្លាប់នៅជាមួយគ្នាពីមុនមែនប៉ុន្តែអូននៅតែផ្ដល់សេចក្តីសុខឲ្យបងរហូតអញ្ចឹងម៉ែចង់ធ្វើអីនោះម៉ែចង់ធ្វើអីទៀតហើយអូនគិតទៅមើលតើបងចង់ធ្វើអីអូនមើលកុំយកមិញមកពីខ្ញុំស្វឹងឯងណាំបងចង់ផ្ដាំប្តីស្នេហាជាមួយអូនសាជាថ្មីអូនព្រមទេកុំអីបងឯងណាដឹងពីចិត្តម៉ាក់បងឯងហើយខ្ញុំមិនចង់ទឹកភ្នែកសាបងឯងម្ដងទៀតទេយើងតាក់ទងគ្នាអញ្ចឹងហើយល្អអូខេតាក់ទងបែបហ្នឹងក៏បានដែរវាស្រួលជាប់ដៃជាប់ជើងផង បងទិញអីក៏ទិញមកខ្ញុំរកមុខឃើញកែវឯងមក60ថ្ងៃនេះហើយក្រៅពីស្លឆាជៀនងំភ្លាមានអីក្រៅប៉ុណ្្នឹងគាត់ថាមិនដឹងស្លអីតែមិនអីទេទៅផ្សារសិនណានាងណាចាបងបងសំឡូតបងធ្វើអីគេបងចង់ពឹងកាឡានៅតាហើកែវបងទីបានអត់បងអង្គុយសិនមកបងខ្ញុំមើលតែកូនកែវកាន់តែយ៉ាប់មែនទែនហើយបងព្រោះមួយរយៈហ្នឹងគេទៅណាមកណាគេមិនដែលផ្ដល់ដំណឹងឲ្យខ្ញុំបានច្បាស់លាស់ទេហើយខ្ញុំគិតថាបើបដែបដោយកូនកែវតទៅទៀតកែប្រកាសជាមានការថោះធ្លុយមិនខានទេណានេះអូនច្បាស់ថាគេតាក់ទងនឹងកំឡោះនោះច្បាស់ណាស់បងខ្ញុំមើលទៅចរិតរឹកពីកែវគឺប្លែកមែនទែនគេធ្វើអីគេចូលចិត្តតែលួចលាក់លាក់បាំងពីខ្ញុំខុសប្លែកឆ្ងាយពីមុនឆ្ងាយណាស់ណាបើអញ្ចឹងអាទិត្យក្រោយយើងនាំគេទៅភ្នំពេញដែរទៅព្រោះបងមានការទៅប្រជុំនិងទៅជួបលោកជំទាវពិភាក្សាការងារដែរដូច្នេះកុំឲ្យគេមានឱកាសជួបគ្នានៅពេលដែលយើងមិននៅណាមែនបងធ្វើអញ្ចឹងក៏ល្អម្យ៉ាងដែរឲ្យគេនៅជាមួយយើងគ្រាន់ជាជាងគេនៅម្នាក់ម្នាក់ឯងត្រូវហើយប្រៃអើយក្តាមប្រៃតាប្រៃមានរសជាតិឈ្ងុយឆ្ងាញ់មីងត្រូវការក្តាមប្រៃអត់តាមប្រៃអើយក្តាមប្រៃតាមប្រៃមានរសជាតិឈ្ងុយឆ្ងាញ់តាមប្រៃមានរសជាតិឈ្ងុយឆ្ងាញ់តាមម៉ៃខ្ញុំមានរឿងចង់សួរនាងលោកមានរឿងអីចង់សួរខ្ញុំកាលពីថ្ងៃមិញខ្ញុំត្រឡប់ទៅផ្សារនេះក៏មិនឃើញនាងហើយឆ្នាំងដាំប្រៃរបស់ខ្ញុំមិនក៏រប៉ាត់រប៉ាត់ពេញផ្សារមិនដឹងដែរសង្ស័យតែឆ្កែនេះដើរជន់កពប់ពេញហ្នឹងក៏មិនដឹងណែនាងនិយាយឲ្យមានហេតុផលតិចទៅណាខ្ញុំសួរនេះគ្រាន់តែចង់ដឹងតែប៉ុណ្ណោះលោកលោកគិតតែមើលលោកមិនគិតរកស៊ីលក់ដូរចិញ្ចឹមឪពុកលោកទេលោកបែរទៅជាសាសងគេតាគ្នាជាមួយនឹងគូស្នេហ៍របស់លោកលោកឆ្លើយមកលោកធ្វើអញ្ចឹងសមដែរមិនក៏នាងដឹងនៅលើលោកនេះវាគ្មានអកបាំងទេខ្ញុំនេះខំអាណិតជួយលក់លោកស្មានថាលោកនេះរវល់ស្អីណាស់ណាខ្ញុំមិនដឹងថាលោកជាមនុស្សបាបនេះសោះស្ពៃជ្រក់អរខ្ញុំសុំទោសណាឥឡូវចេះវិញចាំខ្ញុំជួយលក់នេះវិញម្ដងមិនបាច់ទេខ្ញុំអាចលក់ដល់ខ្លួនឯងបានដែលមិនចាំបាច់ពឹងអ្នកដទៃដូចជាលោកទេស្ពៃជ្រក់ រៀមនិន្ទ្រីសុបិនឃើញអូនភ្ញាក់ដឹងខ្លួនបងរែងទុកព្រួយព្រោះខ្លាចនាងមានថ្មីចោលស្នេហ៍ភក្តីចំបែងឯកាក្រ ក្រោមមេឃលើដីដឹងទេចរណៃគ្មានអ្វីសំខាន់ជាងអូនសន្យាចាំលុះថ្ងៃសូនមិនអោយនឹងនួនខកចិនដាឡើយទោះជាយ៉ាងណាបងនឹងស៊ូទ្រាំយូរខែឆ្នាំរងចាំចំឡើយសូមកុំធ្វើកុំតើយអុយបងពិតហើយជប់បងនេះល្អល្អម៉េចបេះដូងចូលទៅដល់ផ្ញើម៉ែសិនក្អូបដល់ហើយអ្នកណាគេដុតនេះក្តាមប្រៃម៉េះស្ពៃជ្រក់ហ្នឹងគឺមាននាងម្នាក់ដែលលក់ស្ពៃជ្រក់ចិត្តបងហើយបងក៏ហៅថាស្ពៃជ្រក់ទៅនេះក្តាមប្រៃតាប្រាប់ខ្ញុំថារវល់ណាស់តាមពិតមិនណាត់ជប់ស្រីសោះអូនគិតថាយើងគួរតែទៅវិញណាបងឯងអូនខ្លាចលោកបងកន្លងគាត់ចាំយូរចឹងក៏ចឹងទៅប៉ះតោះម៉ូតូនេះដូចជាធ្លាប់ស្គាល់ម៉ូតូណាគេបងបងដូចជាអត់ច្បាស់ដែរហ្នឹងណាតោះ មក10កន្លះហើយមកអូនកាមិនតន់ឃើញមកអញ្ចឹងទីងាប់អីកន្លែង